ហើយនៅពេលដែលយើងញ៉ាំហើយញ៉ាំហើយវាឆ្អែតនឹងឯងមានអារម្មណ៍ថាញ៉ាំហើយវាឆ្អែតនឹងឯងប៉ុន្តែមកមកមើលវីដេអូទៅក៏ដឹងថាទំនងដែររសជាតិគេវិញគឺយើងសន្លប់តែម្ដងចង់និយាយចឹងណាហើយទឹកជ្រលក់ណាត្រូវធ្វើឲ្យហឹរហើយទឹកជ្រលក់ខ្ញុំធ្វើហ្នឹងគឺទឹកអំពិលទុំជាមួយនឹងទឹកត្រីមានខ្ទឹមសខ្ទឹមក្រហមម្ទេសអីចឹងណាឲ្យកុហកខាយទៅគឺឆ្ងាញ់ខ្លាំងនិយាយពីថាភ្លក់គឺឲ្យ feedback ផ្សេងតែម្ដងនិយាយពិតនិយាយមែន។